សួស្តីបងប្អូនអរគ្នាថ្ងៃនេះលោកគ្រូលើកយកលំហាត់លេខ2នៅក្នុងមេរៀនកន្សោមសនិទានសម្រាប់បងប្អូនថ្នាក់ទី8អញ្ចឹងចូលរួមដោះស្រាយទាំងអស់គ្នាបងប្អូនណាកន្សោមសនិទានលំហាត់មួយនេះគេមិនឲ្យកណនីអីណាទេគេគ្រាន់តែសួររកតម្លៃអធិ x ប៉ុន្តែដល់ពេលយើងរកតម្លៃអធិ x ក៏យើងដោះស្រាយរកដែរណាហ្នឹងដោះស្រាយរកពាក់ព័ន្ធនឹងដល់ពេលដោះស្រាយទៅចូលទៅជាសមីការវិញហើយណាដោះស្រាយដើម្បីរកនេះរកអធិ x ដើម្បីឲ្យកន្សោមសនិទានខាងក្រោមហ្នឹងមានន័យកន្សោមសនិទានកន្សោមសនិទានលោកគ្រូបានធ្លាប់និយាយប្រាប់ហើយកន្សោមសនិទានសំដៅទៅលើប្រភេទប៉ុន្តែប្រភេទនោះដែលភាគយករបស់វាគឺជាពហុធាភាគបែករបស់វាជាពហុធាដែរភាគបែកវាជាពហុធាកន្សោមពេកណិតដែលមានអថេអញ្ចឹងអាហ្នឹងគេហៅថាពហុធាអាលើក៏ពហុធាអាក្រោមក៏ពហុធាអញ្ចឹងអាហ្នឹងហើយគេហៅថាកន្សោមសនិទានតែបើថាបើវាជាលេខសុទ្ធឧមាថា2លើ5អីចឹងទៅអានេះជាចំនួនសនិទានមិនមែនគេហៅថាកន្សោមសនិទានទេគេហៅថាចំនួនសនិទានវាជាប្រភេទអានេះចំនួនសនិទានអញ្ចឹងឥឡូវនិយាយពីចំនួនសនិទានឥឡូវលោកគ្រូនិយាយពីចំនួនសនិទានចុះនិយាយពីចំនួនសនិទានស្រួលយល់ចំនួនសនិទានទាំងឡាយណាដែលភាគយកវាស្មើ0អូនថាម៉េចបើសិនជាភាគភាគបែងស្មើ0ភាគបែងស្មើ0ណាប្រភេទដែលភាគបែងស្មើ0អូនថា2លើ0 2ចែក0ស្មើប៉ុន្មានអូនចែកកើតទេ2ចែក0អញ្ចឹងប្រភេទដែលភាគបែកស្មើ0មួយចំនួនលើ0មានន័យថាគ្មានន័យអញ្ចឹងបងអូនកត់ត្រាចំណាំឡើយនឹងទុកចាំសម្ដីលោកគ្រូទុកកាលណាភាគបែកស្មើ0គឺប្រភេទនឹងគ្មានន័យហើយប្រភេទទាំងឡាយណាដែលភាគបែកស្មើ0ជាប្រភេទគ្មានន័យអញ្ចឹងច្រាស់មកវិញដើម្បីឲ្យប្រភេទនឹងមានន័យលុះត្រាតែភាគបែកខុសពី0លុះត្រាតែអាភាគបែកនេះខុសពី0ឧទាហរណ៍2លើ5អីចឹងណាប្រភេទហ្នឹងមានន័យហើយយក2ចែក5កើតអា2ចែក0ភាគបែកវា0គ្មានន័យយក2ចែក5ចែកបាន3លើ7អីចឹងទៅភាគបែកវាខុសពី0 4លើដក5អីចឹងទៅភាគបែកខុសពី0និយាយរួមឲ្យតែភាគបែកខុសពី0គឺជាប្រភេទហ្នឹងមានន័យហើយអញ្ចឹងចាប់ស្ដាប់សម្ដីលោកគ្រូមួយម៉ាត់ប្រភេទមានន័យលុះត្រាតែភាគបែងខុសពី0អញ្ចឹងចូលដល់កន្សោមសនិទានយើងក៏អញ្ចឹងដែរកន្សោមសនិទានយើងដាក់លក្ខខណ្ឌចង់ឲ្យប្រភេទហ្នឹងចង់ឲ្យចំនួនសនិទានហ្នឹងកន្សោមសនិទានហ្នឹងមានន័យលុះត្រាតែភាគបែងខុសពី0អញ្ចឹងចម្លើយកន្លែងហ្នឹងសេអញ្ចឹងអូនណាដាក់ថារកតម្លៃ x សរសេរថាដាក់រកតម្លៃ x យើងដាក់ថាកន្សោមនេះកន្សោមដាក់អញ្ចឹងណារបៀបធ្វើដាក់អញ្ចឹងកន្សោមសនិទាននេះនេះមានន័យលុះត្រាតែសេអញ្ចឹងលុះត្រាតែភាគបែងសេអស់មកភាគបែងគេភាគបែងវា 6x បូក 7 ខុសពី0ចឹងបងអូនចាំថ្ងៃក្រោយលំហាត់ចំនួនកន្សោមសនិទានបើសិនជាគេឲ្យរកកន្សោមសនិទានដែលមានន័យចាំកន្សោមសនិទានមានន័យលុះត្រាតែភាគបែងខុសពី0ភាគបែងវាស្អីសេភាគបែងនេះខុសពី0ដល់ពេលខុសពី0យើងដោះស្រាយហ្នឹងជាសមីការនេះជាសមីការ degree ទី1ឥឡូវឧបមាថាលោកគ្រូអត់ដាក់សញ្ញាខុសលោកគ្រូដាក់សញ្ញាស្មើអូនធ្លាប់តែជួបសញ្ញាស្មើវាជាសមីការអញ្ចឹងណាសមីការយើងអានេះលោកគ្រូដាក់ឧបមាថាសញ្ញាស្មើជាសមីការអញ្ចឹងដោះស្រាយសមីការហ្នឹងសមីការយើងលើកតួអត់មានអញ្ញត្តិទៅអង្ខាងមកនេះអត់លេខ7អត់មានអញ្ញត្តិលេខ7អត់មានអញ្ញត្តិលោកគ្រូបោះមកអង្ខាងទៅជាដក7អានេះអង្គទី1សល់ 6x អញ្ចឹង 6x មានន័យថា6គុណ x ហ្នឹងណា6គុណ x ដល់6គុណ x យើងបោះមកអង្គទី2ទៅចែកណាអញ្ចឹងនាំឲ្យ x ស្មើនឹងដក7ចែកនឹង6នេះដោះស្រាយសមីការហ្នឹងគឺ x ស្មើនឹងដក7លើ6ហ្នឹងជារឹសរបស់សមីការប៉ុន្តែអានេះវារបស់យើងមិញលុះត្រាយើងនិយាយតាមរបស់យើងវិញឥឡូវយើងនិយាយតាមរបស់យើងមានន័យលុះត្រាតែភាគបែងខុសពី0អញ្ចឹងសញ្ញាខុសពី0យើងនៅសេសញ្ញាខុសពី0ដែរអញ្ចឹងមានន័យថាយើងដោះស្រាយទៅគឺ x ខុសពីដក7លើ6ដូច្នេះកន្សោមណាអូនអាកន្សោមប្រធានវានេះ 7x លើ 6x បូក 7មានន័យលុះត្រាតែ
លុះត្រាតែមិនអូនលុះត្រាតែ x យើងរកឃើញ x ខុសពីដក7លើ6អញ្ចឹងតទៀតឥឡូវយើងចូលដល់ខ្ទង់ខធ្វើលំនាំដដែលអូនលំនាំដដែលទេដាក់ខទៅសេលំនាំអាហ្នឹងដដែលនេះមើលគំរូលំនាំហ្នឹងសេហ្នឹងក៏ថាខុសប្រធានដែរអូនខ្ទង់ខសេប្រធានកន្សោមសន្និទានមក 3x លើអីគេអូនលើ x ដក3អញ្ចឹងកន្សោមសន្និទាននេះទៅសេមកបន្តហ្នឹងដែរកន្សោមសន្និទាននេះមានន័យកន្សោមសន្និទាននេះមានន័យលុះត្រាតែភាគបែងវាភាគបែងខុសពី0លុះត្រាតែភាគបែងនេះគូខណ្ឌចេះកុំឲ្យអូនច្រឡំខ្លាចមើលទៅសេតលុះត្រាតែភាគបែងវាភាគបែងណាអូនមើលភាគបែងវាគឺ x ដក3លើកជាការ៉េខុសពី0អញ្ចឹងលំហាត់ហ្នឹងគឺពិបាកត្រង់ណាពិបាកត្រង់ដោះស្រាយកន្លែងភាគបែងអញ្ចឹងបងអូនចាំកន្លែងហ្នឹងលោកគ្រូប្រាប់ម្ដងទៀតប្រភេទកន្សោមសន្និទានឬក៏ជាប្រភេទទាំងឡាយណាដែលមានន័យលុះត្រាតែលក្ខខណ្ឌវាលុះត្រាតែភាគបែងខុសពី0ភាគបែងអញ្ចឹងលំហាត់ហ្នឹងអត់មើលភាគយកទេភាគយកចង់ដាក់លេខប៉ុន្មានដាក់ភាគយកគេដាក់ចំនួនអីដាក់យើងបាច់មើលអញ្ចឹងបាច់សម្លឹងមើលភាគយកទេលំហាត់គេសួរប្រភេទហ្នឹងមានន័យមិនមានន័យអីយើងមើលតែភាគបែងណាមើលភាគបែងយើងឲ្យលក្ខខណ្ឌតែភាគបែងខុសពី0នោះបានហើយអញ្ចឹងចាំមួយម៉ាត់ប្រភេទមានន័យភាគបែងខុសពី0ហ្នឹងហើយចាំកន្លែងហ្នឹងភាគបែងខុសពី0អញ្ចឹងយើងដោះស្រាយអាហ្នឹងទៅនេះឬវាលើកជាការ៉េអញ្ចឹងសេតែមិនបាច់ការ៉េទេខុសពី0មិនបាច់មានការ៉េលុបការ៉េចោលបានហេតុអីបានថាលុបការ៉េចោលបានកាលណាការ៉េវាមាន2តួនេះបើនិយាយការ៉េអញ្ចឹងវាអាច x ដក3កតា x ដក3នេះ x ដក3លើការ៉េអាចស្មើនឹង x ដក3កតា x ដក3អញ្ចឹងបើខុសពី0អញ្ចឹងពីហ្នឹងដដែលហ្នឹងអញ្ចឹងយកតែមួយមកដោះស្រាយបានហើយមិនយកទាំងពីរទេឬក៏យើងគិតតាមរូបមន្តចេះក៏បានដែរគិតតាមរូបមន្ត x ការ៉េស្មើ a យើងទាញឲ្យ x នាំ x ស្មើនឹងរឹសការ៉េនៃ a មិនអញ្ចឹងណា x ស្មើនឹងនិយាយបូកដកក៏បានមិនបាច់និយាយកន្លែងហ្នឹងមិនបាច់និយាយបូកដកបានបូកដករឹសការ៉េនៃ a ប៉ុន្តែដល់ពេល a ខាង a យើងវា0នេះកន្លែងហ្នឹង0ដល់ពាក់រឹស0វានៅ0ដែរឥឡូវគាត់ថតថា x ការ៉េស្មើ0អញ្ចឹងនាំមក x ស្មើរឹសការ៉េនៃ0ហ្នឹងអញ្ចឹងរឹសការ៉េ0ក៏ដដែលអញ្ចឹងមានន័យថា x នឹង2តួយកតែមួយតួឯងឃើញអត់យកតែមួយកតាស្មើ0តែម្ដងអញ្ចឹងកន្លែងហ្នឹងមានន័យអញ្ចឹងណាអូនយល់កន្លែងហ្នឹងហេតុអីបានប្រយ័ត្នឆ្ងល់ថាចុះលោកគ្រូបាត់ការ៉េតាណាមិនបានរៀនយកតែមួយកតាអញ្ចឹងដោយលោកគ្រូប្រាប់មិនអញ្ចឹងណាអញ្ចឹងកាលណាមានលើកជាការ៉េអញ្ចឹងគេយកតែមួយកតាឯងអញ្ចឹងបងអូនចំណាំងាយអញ្ចឹងក៏បានដែរអញ្ចឹងនាំមក x ខុសពី3មិនលោកគ្រូគិតលឿនណាអញ្ចឹងដោះស្រាយសម័យកាលហ្នឹងយកអាហ្នឹងមកអញ្ចឹងឧទាហរណ៍ថា x ដក3ស្មើ0អញ្ចឹងណា x ដក3ស្មើ0អាលេខដក3លោកគ្រូមិនលើកមកអង្គទី2អញ្ចឹងมันស្មើបូក3ឃើញអត់0បូក3តាមពិតវាចេះអាលេខ0ក៏0ចុះនេះ0ហើយបូក3អានេះនៅសល់តែ x អង្គទី1ហើយវាមិនស្មើនឹង3 0បូក3មិន3ដែរបើសិនជាអានេះវាសញ្ញាស្មើយើងដោះស្រាយតាមសញ្ញាស្មើដល់ពេលវាសញ្ញាខុសចេះដោះស្រាយតាមសញ្ញាខុសចឹងណាសញ្ញាផ្ទុយហ្នឹងណាអូខេណាមិនដែរតោះណាហ្នឹងចាហ្នឹងលោកគ្រូទាញកាត់យកដោយសារវាឃើញទៅវាងាយពេក x ដក3ក៏បោះមកបូក3អញ្ចឹងវាងាយអញ្ចឹងមិនបាច់ទាញអីវែងឆ្ងាយទេអាហ្នឹងណាអញ្ចឹងកន្លែងហ្នឹងដូចនេះ 3x កន្សោម 3x លើ x ដក3លើកជាការ៉េមានន័យលុះត្រាតែមានន័យលុះត្រាតែ x ខុសពី3នេះចម្លើយឃើញចាប់ទំខមួយទៀតណាឥឡូវចូលទំកមិនដែរអូនទំកធ្វើលំនាំអាហ្នឹងមកលោកគ្រូលុបអាទំកចេញលុបកនេះចេញណាកលោកគ្រូមិនបាច់លុបទាំងអស់លុបតែប្រធាននេះលុបតែប្រធានហើយទៅសេលំនាំហ្នឹងនេះចេះនេះលុបហ្នឹងអានេះដោយសារក្តារខៀនអញ្ចឹងយើងលុបជុះអញ្ចឹងបានព្រោះអីដល់ពេលយើងសរសេរអញ្ចឹងដែរវាសរសេរហ្នឹងដែរអញ្ចឹងកុំឲ្យខាតពេលយកពេលចំណេញអញ្ចឹងយើងសរសេរខ្ទង់កនេះសរសេរប្រធានវា x បូក1ត្រូវអត់ x បូក1លើ x បូក4ក
កតា x ដក 3 ហ្នឹងហើយនេះរកតម្លៃ x តុងក x បូក 1 លើក x បូក 4 កតា x ដក 3 កន្សោមសក្តិទាននេះមានន័យលុះត្រាតែភាគបែង2កតាណាយកទាំង2កតាមកហ្នឹង2កតាចុះមិញលោកគ្រូថាចុះលោកគ្រូមិញអានេះថា2កតាដែរ x ដក 3 x ដក 3 លើកជាការ៉េមាន2កតានោះមាន x ដក 3 មួយកតាហើយ x ដក 3 មួយកតាទៀតចុះមិនលោកគ្រូយកតែមួយកតាអាហ្នឹងដោយសារវាដដែលដោយសារកតាទាំងពីរនេះវាអាចដាក់រួមចូលមួយបានព្រោះវាដូចគ្នាកតាដូចគ្នាយើងដោះស្រាយទៅឥឡូវមកយើងយកកតាទី1មកដោះស្រាយយកកតាទី1យកមកដោះស្រាយ x ខុសពី3អាកតាទី2យកមកដោះស្រាយក៏នៅតែ x ខុសពី3អញ្ចឹង x ខុសពី3អូនឯងនិយាយអាហ្នឹងមើលដដែលហ៎ដដែលអញ្ចឹងគេយកតែមួយអាហ្នឹងដោយសារដូចគ្នាគេយកតែមួយដល់ពេលអានេះវាខុសគ្នាគេយកទាំងពីរអញ្ចឹងភាគបែងកន្សំសក្តិទានមានន័យលុះត្រាតែភាគបែង4 sorry ភាគបែង x បូក 4 កតាអីគេអូនឆ្លើយមកតា x ដក 3 ខុសពី0អញ្ចឹងអានេះចាត់ទុកថាយើងដោះស្រាយសមីការអញ្ចឹងពេលដោះស្រាយសមីការបងអូនធ្លាប់តែឃើញសញ្ញាស្មើដល់ពេលដោះស្រាយសមីការនេះលោកគ្រូប្រើដោះស្រាយមានសញ្ញាផ្ទុយអញ្ចឹងអូនពិបាកអញ្ចឹងយើងគិតថាអាហ្នឹងដូចជាសញ្ញាស្មើទៅឥឡូវលោកគ្រូថាសរសេរជាសញ្ញាស្មើសិនណាសញ្ញាស្មើដោះស្រាយនេះសារថានេះជាសមីការអញ្ចឹងសមីការដែលផលគុណ2កតាស្មើ0បងអូនទៅចាំរបៀបហ្នឹងដែរដោះស្រាយសមីការនេះអញ្ចឹងបងអូនប្រហែលជាអត់តន់ជួបទេថ្នាក់ទី8ព្រោះថ្នាក់ទី8យើងអត់តន់រៀនកាលណារៀនមេរៀននេះវាយើងអត់តន់រៀនមេរៀនសមីការអញ្ចឹងលោកគ្រូប្រាប់របៀបដោះស្រាយសមីការហ្នឹងឲ្យដឹងមុនទៅហើយអញ្ចឹងសមីការផលគុណ2កតាបែបហ្នឹងគេឲ្យអត់បាក់ទេអូនណាគេឲ្យមួយកតា0កតាទី1អត់ឃើញ2កតាអត់ឃើញ2កតាអត់អញ្ចឹងរបៀបធ្វើគេឲ្យកតាទី1 x បូក 4 ស្មើ0ហើយកតាទី2 x ដក 3 ស្មើ0ចាំពីរបៀបដើម្បីដោះស្រាយសមីការដែលមានផលគុណនៅអង្គទី1ផលគុណ2កតាស្មើ0បែបហ្នឹងគេត្រូវឲ្យកតានីមួយស្មើ0ហ្នឹងបងអូនទៅចាំអាហ្នឹងចាំរបៀបធ្វើអញ្ចឹងលោកគ្រូប្រាប់ពីរបៀបធ្វើដល់ពេលអានេះវាខុសយើងគិតតាមខុសចឹងមកខុសចឹងដែរអញ្ចឹងអានេះទាញរក x អាកតាទី1ទាញរក x x ខុសពីនេះមិនដូចអានេះចឹងហ៎អានេះបោះលេខដក 3 មកទៅជាបូក 3 បើតែអានេះបោះលេខបូក 4 មកបូក 4 ទៅជាដក 4 x ខុសពីដក 4ណ៎មួយនេះអានេះ x ខុសពីម៉ាននេះដូចនេះដែរណា x ខុសពី3មិនដែរអូនមិនដែរយ៉ាងប្លែកគឺយើងមិនដែលដោះស្រាយអញ្ចឹងជួបដំបូងវាពិបាកសម្រាប់បងអូនណាប៉ុន្តែបងអូនព្យាយាមធ្វើណាមើលឲ្យចំណាំកត់ត្រាចំណាំអ្វីដែលលោកគ្រូប្រាប់អូនចំណាំវាទុកចាំពីរបៀបហ្នឹងថ្ងៃក្រោយយើងជួបទៀតនឹងជួបបញ្ហាហ្នឹងវានឹងងាយស្រួលសម្រាប់យើងហើយអញ្ចឹងអ្វីក៏ដោយពិបាកតែដំបូងទេដែលយើងមិនដែលឃើញមិនដែលជួបអញ្ចឹងវាពិបាកអញ្ចឹងយើងឆ្លើយដូចនេះបាច់ឆ្លើយច្រើនទេឆ្លើយដូចនេះ x ខុសពីចេះហ្មងក៏បានបាច់វែងឆ្ងាយ x ខុសពីដក 4ដែលយើងត្រូវរកចំនួន x ដែលត្រូវរកហ្នឹងគឺ x ខុសពីដក 4ហើយនឹង x ខុសពី3ឆ្លើយប៉ុណ្ណឹងមកបានដែរណាព្រោះយើងនិយាយពីខាងនេះហើយអស់ហើយនៅសល់មួយទៀតតុងខមិនដែរតុងខអាចធ្វើខ្លួនឯងបានទេឥឡូវតុងខលោកគ្រូទុកឲ្យបងអូនធ្វើប៉ុន្តែលោកគ្រូនេះបន្តិចធ្វើឲ្យងាយបន្តិចបើកផ្លូវឲ្យបន្តិចតុងខបើកផ្លូវឲ្យបន្តិចហើយលោកគ្រូនេះដូចឡៃនេះអញ្ចឹងលោកគ្រូលុបជិលសរសេរទាំងអស់ជិលសរសេរសារឡើងវិញលោកគ្រូគាត់ទៅលុបជួសដាក់តុងខលុបជួសប្រធានវាដាក់ខលុបជួសប្រធានវាx ការ៉េបូក 12x បូក 32 លើ x ការ៉េដក 16អញ្ចឹងលំហាត់មួយនេះណាដូចលោកគ្រូបានប្រាប់អញ្ចឹងលំហាត់មួយនេះភាគយកគេឲ្យស្អីមកអត់ប្រយោជន៍ទេភាគយកគេប្រាប់អីមកអត់ប្រយោជន៍គឺសំខាន់ដោះស្រាយយើងមើលតែភាគបែងទេណាសំខាន់សម្លឹងផ្ដោតអារម្មណ៍ទៅលើភាគបែងកន្សោមសក្តិទានដែលមានន័យលុះត្រាតែភាគបែងខុសពី0លុះត្រាតែភាគបែង x ការ៉េដក 6 sorry ដក 16ខុសពី0អញ្ចឹងលោកគ្រូធ្វើអានេះឲ្យបងអូនបើកផ្លូវទៅនេះអា16នេះបងអូនដោះស្រាយនេះឲ្យបានឲ្យចេញជាផលគុណ2កតានេះអានេះវាជាប់ចេះអញ្ចឹងយើងពិបាកឃើញទេអញ្ចឹងយើងធ្វើឲ្យវាទៅជាផលគុណ2កតា
នេះលោកគ្រូគាត់នៅលោកគ្រូនិយាយអញ្ចឹងបងអូននឹកឃើញបាទអ្នកខ្លះនឹកឃើញអូខ្ញុំមើលឃើញហើយលោកគ្រូមើលឃើញអានេះ16នេះ4ការ៉េបំបែករៀងចូលរៀង a ការ៉េដក b ការ៉េស្មើ a ដក b កតាបូក b ចូលរូបមន្តវារូបមន្ត a ការ៉េដក b ការ៉េស្មើ a ដក b កតា a បូក b ចូលរូបមន្តនេះយើងធ្វើឲ្យចូលរូបមន្តវាទៅជាម៉េចអូនទៅជា x ការ៉េដក4ការ៉េខុសពី0អញ្ចឹងអង្គទី2មិនយើងនៅសេដែរសញ្ញាវានៅដែរហើយអំបែករៀងវាទៅបែករៀងណានេះមើលរូបមន្ត a តួ a គឺ x តួ b គឺលេខ4អញ្ចឹង a ការ៉េដក b ការ៉េ x ការ៉េដក4ការ៉េណា x ការ៉េដក4ការ៉េអញ្ចឹង a ការ៉េដក b ការ៉េស្មើ a ដក b កតាបូក b អញ្ចឹងដល់ x ការ៉េដក4ការ៉េស្មើ x ដក4កតា x បូក4អញ្ចឹងកន្លែងហ្នឹងវាទៅជា x ដក4កតា x បូក4ហើយខុសពី0នេះផលគុណ2កតាអញ្ចឹងទាញបន្តឲ្យគ្រូទៀតទាញបន្តហ្នឹងមកនេះទាញត្រឹមហ្នឹងមកនេះឃើញទេទាញត្រឹមហ្នឹងមកមិនអូខេបានណាប្រកាសជាបានប៉ុណ្ណឹងមិនពិបាកទេណាអញ្ចឹងលំហាត់នេះលោកគ្រូគ្រាន់តែបញ្ជាក់ប្រាប់បងអូនតិចប្រាប់បងអូនបន្ថែមអ្វីទាំងអស់ហ្នឹងលោកគ្រូបានប្រាប់ហើយគ្រាន់តែបញ្ជាក់បន្ថែមថាដើម្បីដោះស្រាយរកតម្លៃ x ឲ្យកសោមនិងកន្សោមសក្តិទាននឹងមានន័យលុះត្រាតែភាគបែងខុសពី0ណាកន្សោមពភាគអូនត្រូវចាំកន្សោមពភាគគឺតែភាគបែងខុសពី0គឺមានន័យហើយតែច្រាស់មកវិញបើសិនជាភាគបែងវាជាលេខ0បើភាគបែងវាជាលេខ0អាហ្នឹងគឺគ្មានន័យណាគ្មានន័យភាគយកវាជាចំនួនណាភាគយកជាចំនួនជាលេខណាមួយតែភាគបែងវា0អញ្ចឹងពភាគហ្នឹងគឺគ្មានន័យហើយដោយលោកគ្រូបានបញ្ជាក់នេះបានបង្ហាញឡើងនេះហើយណាមានន័យអញ្ចឹងដើម្បីឲ្យវាមានន័យលុះត្រាតែភាគបែងខុសពី0ហ្នឹងអញ្ចឹងប៉ុណ្ណឹងសង្ឃឹមថាបងអូននឹងធ្វើអានឹងឲ្យលោកគ្រូផងហើយណាអញ្ចឹងជួបគ្នានៅវីដេអូក្រោយជូនពរសំណាងល្អសុខភាពល្អទាំងអស់គ្នា